តបដូនជីដែលស្ថិតនៅក្នុងបរិវេណនៃវត្តចង្រៃក្រមត្រូវបានឆាបឆេះអស់នៅក្នុងហេតុការណ៍អគ្គីភ័យដែលបានកើតឡើងនៅក្នុងថ្ងៃទី19ខែធ្នូឆ្នាំ2022វត្តចង្រៃក្រមគឺជាវត្តដែលស្ថិតនៅក្នុងភូមិទួលរកាមួយសង្កាត់ចង្រៃក្រមខណ្ឌមានជ័យរាជធានីភ្នំពេញតូបដូនជីចំនួន2កន្លែងដែលសាងសង់អំពីឈើនិងសង្កសីទំហំ6×12ម៉ែត្រនិងសម្ភារៈមួយចំនួនដូចជាក្រែមុងភួយចានឆ្នាំងត្រូវបានអគិភ័យឆាបឆេះអស់ទាំងស្រុងប៉ុន្តែពុំមានគ្រោះថ្នាក់ដល់មនុស្សឡើយសមត្ថកិច្ចនគរបាលមូលដ្ឋានប៉ោះចង្រៃក្រមបានឲ្យដឹងថាមូលហេតុនៃការកើតឡើងមានអគិភ័យនេះគឺបណ្ដាលមកពីមានការទុស្សេខ្សែភ្លើងដោយសារខ្យល់បោកបក់ខ្លាំងពេក